បាទសូមគោរពនឹងជម្រាបសួរពុកម៉ែបងប្អូនទាំងអស់បាទដែលនិយមនឹងតាមដានព័ត៌មានតាមបណ្ដាញសង្គម YouTube បាទបាទគណៈពេលដែរខ្ញុំលើកយកព័ត៌មាននឹងអត្តបទបាទថ្មីថ្មីមកជម្រាបជូនដែលមានចំណងជើងថានេះបានជាចំទិសស្រីខ្លាំងការពិតទាំង6ភរិយាលោកគីមចង្អុនបានឲ្យដឹងហើយពិតជាចាក់ផ្អល់អញ្ចឹងតើបានអាចខ្លាយជាប្រពន្ធមេដឹកនាំបានបាទមុននឹងចូលស្ដាប់ព័ត៌មានបាទសូមប្រិមិត្តពុកម៉ែបងប្អូនទាំងអស់កុំភ្លេចជួយ Like Subscribe និង Share និងសញ្ញារូបបណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីជាបន្តទៀតបាទរឿងរ៉ាវជីវិតរបស់មេដឹកនាំកូរ៉េខាងជើងលោកគីមចុងអ៊ុនមិនសូវមានអ្នកដឹងឡើយវាក៏ជាមូលហេតុដែលធ្វើឲ្យភរិយារបស់លោកខ្លាយជាមនុស្សដ៏អាត់កំបាំងម្នាក់ផងដែរនាងកំរបង្ហាញខ្លួនជាសាធារណៈណាស់ហើយឈ្មោះរបស់នាងរីស៊ូលជូក៏កំរនឹងឃើញបណ្ដាញព័ត៌មានដែរមិនតែប៉ុណ្ណោះសូម្បីតែអាយុពិតរបស់នាងក៏មិនត្រូវបានគេឲ្យដឹងដែរទោះបីជាយ៉ាងណាការពិតខ្លះពីជីវប្រវត្តិរបស់នារីអត្តកម្បាំងរូបនេះនៅតែអាចរកឃើញខាងក្រោមនេះគឺជាការពិតទាំង6របស់ភរិយាមេដឹកនាំកូរ៉េខាងជើងលោកគីមចុងហ៊ុនទី1រីស៊ូលជូគឺជាកូនស្រីរបស់បញ្ញវ័នកូរ៉េនាងបានកើតនៅកំពង់ផែក្រុងឆុងជុននៅប្រទេសប៉ាសំតូននៅក្នុងគ្រួសារគ្រូបង្រៀននិងវេជ្ជបណ្ឌិតឆ្នាំកំណើតរបស់នាងគឺរវាងឆ្នាំ1985និង1989ដែលមានន័យថានាងអាចមានអាយុចន្លោះពី28ទៅ33ឆ្នាំទី2នាងធ្លាប់ធ្វើជាអ្នករាំលើកទឹកចិត្តកាលនៅយុវវ័យមុនពេលរៀបការជាមួយលោកគីមចុងអ៊ុននាងបានរៀននៅសាកលវិទ្យាល័យធំបំផុតនៅកូរ៉េខាងជើងគីមធូសុងយូរមឺស៊ីធីស្ថិតនៅទីក្រុងជុងយ៉ាងនៅឆ្នាំ2005នាងបានធ្វើទស្សនកិច្ចនៅកូរ៉េត្បូងជាសមាជិកនៃក្រុមអ្នកគ្រប់គ្រងនៅព្រឹត្តិការណ៍អាស៊ីអាត់លីតឆេមពីនសិនស៊ីបទី3នាងធ្លាប់ធ្វើជាអ្នកចម្រៀងនាងពេញចិត្តផ្នែកចម្រៀងហើយបានរៀនច្រៀងនៅក្នុងប្រទេសចិនមួយរយៈមុនពេលលោកគីមចុងអ៊ុនឃើញនាងច្រៀងក្នុងកំឡុងពេលសម្ដែងនៅក្នុងតន្ត្រី Anhas Orchestra ទី4នាងមានកូន3នាក់ប្រព័ន្ធផ្សព្វផ្សាយជឿជាក់ថានាងបានផ្ដល់កំណើតដល់កូនស្រី2នាក់ប្រហែលនៅក្នុងឆ្នាំ2010និង2013និងកូនប្រុសម្នាក់ក្នុងខែកុម្ភៈឆ្នាំ2017យោងទៅតាមស៊ើបការណ៍រាយការណ៍សម្ងាត់របស់កូរ៉េខាងត្បូងបានឲ្យដឹងថាការផ្ដល់កំណើតកូនទី3មិនមែនជាអ្វីដែលនាងចង់បាននោះទេប៉ុន្តែវាជាបញ្ជាព្រោះប្រទេសផ្ដាច់ការមួយនេះត្រូវការអ្នកស្នងតំណែងទី5នាងជាកូនអ្នកបោះបោនាងបានក្លាយជានារីដំបូងនៅក្នុងប្រទេសកូរ៉េខាងជើងដែលបានផ្ដល់ប្ដូររចនានៃស្ទីលម៉ូដសក់និងកាត់សក់ខ្លីអតីតភរិយាទាំងអស់របស់ប្រមុខរដ្ឋដែលតែមានសក់វែងគ្រប់គ្រងគ្នាមិនតែប៉ុណ្ណោះនាងជាអ្នកចូលចិត្តម៉ូដបរទេសហើយធ្លាប់បានកែគេប្រទះឃើញកាន់តែកបុបថ្លៃថ្លៃដូចជាម៉ាក Dior និង Chanel ជាដើមទី6នាងបានបញ្ចុះបញ្ចូលស្វាមីឲ្យផ្ដល់សេរីភាពបន្ថែមដល់ស្ត្រីកូរ៉េថ្វីបើស្វាមីមានសិទ្ធិនិងអំណាចប៉ុន្តែនាងអាចធ្វើឲ្យស្វាមីមានភាពទន់ភ្លន់លោកគីមចុងអ៊ុនបានអនុញ្ញាតឲ្យស្ត្រីកូរ៉េខាងជើងស្លៀកខោជើងវែងខោខោប៊យនិងខោខ្មៅរឹបរាងក៏ដូចជាពាក់ស្បែកជើងកែងនិងជិះកង់ផងដែរបាទនេះគឺជាព័ត៌មានមកលើបាទខាងយុវរដ្ឋមន្ត្រីនៃប្រទេសកូរ៉េខាងត្បូងនិងភរិយារបស់លោកបាទសូមថ្លែងអំណរគុណប្រិមត្តដែលបានតាមដានព័ត៌មានបាទសូមអរគុណនិងសូមជម្រាបលា